អប់រំខ្លាំងហ្មងបើដូចខ្ញុំនិយាយថ្ងៃមុនសិតតែធនធានគ្រូបង្រៀនចូលមកជេរខ្ញុំហុយធ្លុំអារឿងរៀនគួរហើយឲ្យខ្លាំងហ្មងបើមេរៀនដែលរៀនចេះខ្ជាក់អត់អស់ហ្មងហ្នឹងខ្ជាក់មិនអស់បៀមទុកដូចស្វាស៊ីបាយទុកស៊ីល្ងាចបៀមខ្ជាក់ពីព្រឹកតែមួយកណាត់ទេទុកជាក់ល្ងាចមួយកណាត់ទៀតដើម្បីបានលុយឃើញទេខ្លាំងមិនកើតធនធានមនុស្សដែលអត់មានលុយទៅរៀនគួរអត់បានអាមួយកណាត់ក្រោយហ្នឹងទេហែកទុកកប៉ៅសិនហើយបញ្ហាមួយទៀតដែលខ្ញុំមើលឃើញខ្លាំងបែបម៉េចបើយើងផ្សាយស្រាយុវជនកម្ពុជាគឺតាពីកវលស្រាថ្ងៃណាក៏ថ្ងៃតាមយកអាមកកេះក្រៅគ្រប់កវលហ្នឹងដែរហើយក្មេងចាប់ពីប៉ុណ្ណេះទៅបង្រៀនឲ្យចេះដូរកវលស្រាបាត់ឃើញទេពីទៅប្រឡោះណាគ្រូបង្រៀនខ្លួនឯងហ្នឹងចេះផឹកស្រាប្រើឲ្យសិស្សទៅទិញទៀតហើយតិចថាមិនជឿតិចថាខ្ញុំនិយាយកុហកតិចខ្ញុំថាខ្ញុំនិយាយនេះនាយកសាលាខ្លះមុខហាងប្រពន្ធពេលទៅបង្រៀនអត់ទេទៅជេរចេញមកវិញឲ្យប្រើក្មេងឲ្យដូរស្រាឲ្យទិញស្រាឲ្យគ្នាមិនទៅទិញអូរឿងយូរទៅមិនមិនรู้កាប់ពិតហ្មងអូដៃទៅមើលហ្មងចឹងឲ្យវាខ្លាំងម៉េចបើបង្រៀនផងបណ្ដោះផងអាបង្រៀននៅក្នុងថ្នាក់តែអាបណ្ដោះវប្បធម៌អាសែហ្នឹងតែតាមរយៈកាយវិការនៃការប្រើក្មេងទៅអាណាជាបាលខ្លះប្រើកូនឲ្យទៅដូរកវលស្រាតាំងពីអាយុ5 6ឆ្នាំនៅលើផ្ទះបានដបស្រាបារាំងមួយចូលម៉ាយអូយទិញទូសក់តម្លៃ100 200ដុល្លារមកតាំងដបស្រាប៉ុន្តែទូសភៅមកក្បាលមិនដែលមានតាំងលើផ្ទះឲ្យខ្លាំងមិនកើតឲ្យពលរដ្ឋនៅខ្លាំងមិនកើតងាកមកចាប់អារម្មណ៍អាហ្នឹងបានវាទៅពួកបានបានប្រទេសយើងនោះវាមានធនធានហើយបើធនធានមានហើយបែរជាងាកទៅក្នុងរបបដឹកនាំនយោបាយក្តិចបាក់ទៀតមានមួយក្តិចមួយមានពីរក្តិចពីរវៀតណាមបង្កើតប្រទេសឈីបថៃប្រហោះកាយរណបខ្មែររវល់ទាំងក្តិចគ្នាមិនទៅមិនឥឡូវនេះទៅមុខទៀតមិនកើតខ្ញុំមើលឃើញថារឿងហ្នឹងវាគឺរឿងឈឺក្បាលហើយបើប្រធានបទថ្ងៃនេះក៏ប្រធានបទដែលដែលមិនចង់និយាយនិយាយទៅខ្លាចប្រេះទ្រុងណាអញ្ចឹងនិយាយចុះអរគុណបាទ។